បើសិនមិនអ្នកទាំងអស់គ្នាកំពុងស្វែងរក laptop gaming ដែលខ្លាំងនិងមានរូបរាងកាយបែបយុវវ័យសម័យថ្មីថ្ងៃនេះខ្ញុំមាន laptop gaming បិសាចមួយចង់ណែនាំទៅកាន់អ្នកទាំងអស់គ្នាហើយនេះគឺជា MSI Rider 16XX ហេតុអ្វីបានខ្ញុំហ៊ាននិយាយថាវាខ្លាំងដូចបិសាចចឹងបើចង់ដឹងច្បាស់អ្នកទាំងអស់គ្នាអាចតាមដានជាមួយនឹងខ្ញុំដែរវាត្រូវបានបំពាក់ដោយកម្ពុជា chip Intel Core i9 ចំនួនចុងក្រោយជាមួយនឹង graphic card NVIDIA RTX 5080 កម្លាំងយក្សចង់ដឹងថាវាខ្លាំងដល់កម្រិតណាអាចមកទស្សនាវីដេអូនេះបានអញ្ចឹងចំពោះ laptop ដែលខ្ញុំលើកមកធ្វើការ review នេះគឺជាប្រភេទ MSI Rider 16XX អ្នកទាំងអស់គ្នាអាចរកបាននៅ website របស់ PTC Computer សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីទៀតហើយថ្ងៃនេះខ្ញុំមាន laptop លើកមក review ជូនទៅកាន់អ្នកទាំងអស់គ្នាទៀតហើយជាប្រភេទ gaming laptop ប៉ុន្តែ review លើកនេះគឺយកមកជាមួយនឹង brand MSI គឺ MSI Rider 16XX ការ design មកលើកនេះស្អាតទាក់ទាញមែនតើវាមកជាមួយនឹងពណ៌ Cold Black មើលយូរយ៉ាងណាក៏អត់សាំដែរមើលកាន់តែយូរកាន់តែមានភាព modern ហ្មងហើយអីដែលពិសេសហ្នឹងទម្ងន់ laptop នេះត្រឹមតែ 2.45 គីឡូតែប៉ុណ្ណោះងាយស្រួលមែនតើបើអ្នកទាំងអស់គ្នាយកទៅធ្វើការនៅខាងក្រៅឬក៏យកទៅលេងហ្គេមនៅខាងក្រៅដាក់តាមខ្លួនហ៊ាននិយាយថាទម្ងន់ប៉ុណ្នេះគឺអែមហ្មងហើយចំណុចដែលតាក់ទាញទៅលើ laptop មួយនេះគឺទៅលើ keyboard របស់វាមានរហូតដល់24 ស៊ូណាអ្នកនរគ្នាទៅលើ RGB keyboard របស់វាអញ្ចឹងទៅលើភ្លើងរត់របស់វាអីហ៊ាននិយាយថារស់រវើកមែនតើហើយសំខាន់ការ design មកលើកនេះគឺវាមានប្រភេទ copilot key នៅលើនឹងទៀតអញ្ចឹងសម្រាប់អ្នកប្រើប្រាស់ AI អីហ្នឹងខ្ញុំហ៊ាននិយាយថា model មួយនេះគឺស័ក្តិសមមែនតើដោយសារតែវាមាន copilot key នៅលើ keyboard ស្រាប់អញ្ចឹងបើយើងកន្លែងមកមើលអេក្រង់របស់វាវិញគឺវាមានទំហំ 16A កម្រិត Full HD+ ប្រភេទ IPS មិនថាវីដេអូឬក៏រូបភាពទេចេញមកគឺច្បាស់តែម្ដងអញ្ចឹងបើអ្នកទាំងអស់គ្នាយកទៅលេងហ្គេមឬក៏កាត់តវីដេអូកម្រិត 4K អីហ្នឹងឬក៏បងដែល design ខ្ញុំហ៊ាននិយាយថា model មួយនេះគឺពេញចិត្តស្ដោកតែម្ដងឥឡូវចូលមកដល់ចំណុចសំខាន់នេះខ្ញុំគិតថាអ្នកទាំងអស់គ្នាក៏ប្រកាសជារងចាំដូចខ្ញុំដែរថាទៅលើ laptop មួយនេះទៅលើ performance របស់វាតើវាខ្លាំងដល់កម្រិតណាហើយ laptop មួយនេះដែរគឺវាមកជាមួយនឹង CPU Intel Core i9 275XX ដែលជា CPU ជំនាន់ចុងក្រោយហ្មងដែលវាមានសមត្ថភាពខ្ពស់មែនទែននៅក្នុងការគណនាក៏ដូចជាមាន AI ជំនួយនៅខាងក្នុងអញ្ចឹងមិនថាអ្នកទាំងអស់គ្នាបើកកម្មវិធីធំឬក៏មានការងារដែល multitask ច្រើនក្នុងពេលតែមួយអីគឺរលូនមែនទែនអត់មានស្ទាក់ស្ទើរអីទេកាន់តែសាហាវជាងនេះទៅទៀតជាមួយនឹង laptop gaming មួយនេះវាមកជាមួយនឹង graphic card របស់វាគឺប្រភេទ NVIDIA GeForce RTX 5080ខ្ញុំហ៊ាននិយាយថាការ review ពីមុនគឺយើងធ្លាប់ review ទៅលើប្រភេទ NVIDIA ដែរប៉ុន្តែយើងមានត្រឹម50 57ឬក៏55ប៉ុន្តែឥឡូវគឺវាលោតរហូតដល់ 58កម្លាំងរបស់វាគឺខ្លាំងមែនតើដែលវាអាចជួយ support technology ray tracing ជំនាន់ថ្មីធ្វើឲ្យពន្លឺនិងស្រមោលមានភាពរស់រវើកហ្មងមិនថាអ្នកទាំងអស់គ្នាយកទៅធ្វើការលេងហ្គេមកម្រិតធំឬក៏កម្រិត ultra setting អីមួយនេះគឺល្អមែនតើតែម្ដងហើយទៅលើ RAM របស់វាវិញគឺវាមានទំហំ 16GB មាន 2 slot អញ្ចឹងអាចធ្វើការ add បន្ថែមទៀតបានហើយបើពាក់ព័ន្ធជាមួយនឹងទៅលើ storage របស់វាវិញវាជាប្រភេទ SSD ដែលវាមានទំហំរហូត 1TB អញ្ចឹងមិនថាលេងហ្គេមធំឬក៏បើកកម្មវិធីច្រើនក្នុងពេលតែមួយអីទេគឺមួយនេះគឺរលូនហ្មងហើយបើយើងកន្លែងមកមើល port របស់វាវិញគឺវាមានគ្រប់សពមែនតើអ្នកនរគ្នាវាមានទាំង HDMI USB Type C Type A ក៏ដូចជា port network គឺ laptop មួយនេះគឺមានគ្រប់សពហ្មងអញ្ចឹងអត់ចាំបាច់បារម្ភថាខ្វះ port ណាអីខ្ញុំហ៊ាននិយាយថាមានតែមួយនេះគឺអាចប្រើប្រាស់បានច្រើនតែម្ដងហើយទៅលើថ្មរបស់ laptop gaming មួយនេះគឺវាមករហូតដល់ 4 អ្នកនរគ្នាអញ្ចឹងអាចប្រើបានចន្លោះ 4 ទៅ 5 ម៉ោងបានហើយអីដែលសំខាន់ហ្នឹងទៅលើប្រព័ន្ធធាក់របស់វាក៏ល្អដែរដោយសារតែវាងាយបំភាយកម្ដៅចេញមែនតើអញ្ចឹងមិនថាលេងហ្គេមធំ render កម្មវិធីធំអីគឺល្អមែនតើហើយចំណុចសំខាន់ទៀតហ្នឹងគឺទៅលើ charger របស់វាគឺវាមានកម្លាំងសាករហូតដល់ 330 វ៉ាត់អញ្ចឹងធំមែនតើអញ្ចឹងអ្នកនរគ្នាអាចធ្វើការលេងហ្គេមបណ្ដាសាកបណ្ដាក៏បានដែរទៅតាមការងារជាក់ស្ដែងរបស់អ្នកទាំងអស់គ្នាសរុបរួមមកវិញ MSI Rider 16XX Ultra 9មួយនេះមិនមែនត្រឹមតែជា laptop gaming ធម្មតាអ្នកនរគ្នាប៉ុន្តែវាស័ក្តិសមបំផុតសម្រាប់អ្នកធ្វើការ freelance content creator programmer design គូខ្លងឬក៏អ្នកលេងហ្គេមអាជីពអីហ្នឹងmodel មួយនេះអែមហ្មងអញ្ចឹងបើអ្នកនរគ្នាអត់ដឹងថាគួរជ្រើសរើស model ណាអីទេខ្ញុំគិតថាអ្នកទាំងអស់គ្នាអាចកលេចមកមើល model មួយនេះបានដោយសារតែ performance របស់វាគឺខ្លាំងអញ្ចឹងអ្នកទាំងអស់គ្នាយល់យ៉ាងណាដែរចំពោះ laptop gaming បិសាច MSI Rider 16XX មួយនេះ
អាចបញ្ចេញមតិនៅខាងក្រោមវីដេអូនេះបានដើម្បីទទួលបានវីដេអូពាក់ព័ន្ធជាមួយនឹងបច្ចេកវិទ្យាថ្មីៗទៀតអ្នកទាំងអស់គ្នាអាចធ្វើការ like share និង subscribe បានហើយយើងនឹងជួបគ្នានៅវីដេអូបន្តទៀត